សម្រាប់អ្នកដែលដាំដំណាំឈើហូបផ្លែហើយចង់ធ្វើការសាកមេឃដើម្បីបំបីយកទៅដាំនៅកន្លែងផ្សេងណាអញ្ចឹងខ្ញុំនឹងបង្ហាញអំពីរបៀបនៃការសាកមេឃដែលយើងអាចអនុវត្តបានដោយខ្លួនឯងជំហាននៃការសាកមេឃដំបូងគឺយើងត្រូវធ្វើការជ្រើសរើសយកមេឃដំណាំណាដែលមានសុខភាពល្អមិនខ្ចីពេកហើយក៏មិនចាស់ពេកហើយមួយទៀតគឺមិនរងនៅការបំផ្លាញពីសត្វល្អិតក៏ដូចជាជំងឺផ្សេងៗមួយទៀតយើងត្រូវមានកាំបិតឬក៏សម្ភារៈដែលមុតល្អសម្រាប់ធ្វើការចាត់សម្បកមេឃឈើហ្នឹងណាហើយតើតើជាមួយនឹងរបៀបនៃការចាត់យើងត្រូវវាស់ពីផ្នែកនៃមេឃឈើនឹងចុះទៅក្រោមបន្តិចហើយធ្វើការចាត់សម្បកសងខាងដោយរូបភាពដែលខ្ញុំបានបង្ហាញហ្នឹងណាយើងត្រូវធ្វើការចាត់សម្បកនឹងឲ្យអស់ហើយមួយទៀតចំណុចមួយដែលយើងត្រូវតែចំណាំយើងត្រូវធ្វើការកោសផ្នែករំអិលនឹងចេញឲ្យអស់ព្រោះថាបើសិនជាយើងកោសមិនអស់ទេសម្បកជាលិកាសម្បកនឹងវានឹងដុះថ្មីម្ដងទៀតហើយឫសនៃដំណាំគឺវាអត់ដុះចេញមកទេជំហានបន្ទាប់យើងត្រូវយកសរកៃដូងឬក៏បើអត់មានសរកៃដូងទេយើងអាចយកប្រភេទដីដែលមានជីវជាតិយកមកចងផ្អឹបនៅផ្នែកដែលយើងបានកោសរួចនឹងតែទៅជាមួយនឹងរបៀបនៃការចងយើងមិនបាច់ចងបិទឬក៏ហប់ចិត្តពេកទេយើងអាចຕົកនៅប្រហោងសម្រាប់មានខ្យល់អូស៊ីសែនចេញចូលហើយចំណុចដែលសំខាន់គឺអាចឲ្យទឹកស្រក់ចូលបានផងដែរយើងអាចចងផ្អឹបរយៈពេល3សប្តាហ៍នៅសង្កេតឃើញមានឫសចាប់ដើមដុះមកបន្តគ្នាហើយអាស្រ័យទៅលើប្រភេទដំណាំខ្លះរយៈពេល1ខែឬក៏1ខែកន្លះគឺឫសចាប់ដើមដុះមកក្រាស់អញ្ចឹងយើងអាចធ្វើការកាត់ផ្នែកដែលយើងផ្សាំហ្នឹងយកទៅបំពន់ដើម្បីឲ្យវារឹងមាំហើយយើងអាចយកវាទៅដាំបានហើយ